បើនិយាយពីមកអាប់មួយនេះវិញទេវតាសាកចិត្តតាំងពីដំបូងយកពេលទៅព្រេននឹងសប្បាយជាមួយនឹងធម្មជាតិដោយធម្មតាប៉ុន្តែកំពុងតែព្រេនមានអ្នកខ្យល់ធាក់យកខ្ញុំនេះយកក្បាលទទួលនឹងទ្វារណាកុំចង់សាកខ្ញុំអីការសាកល្បងមួយនេះអត់មានប្រយោជន៍បើសិនជាចង់សាកល្បងខ្ញុំនៅក្នុងវិធីនេះខ្ញុំកាន់តែសប្បាយលេងថែមជានិស័យក៏អាចថាបានដែរពួកយើងបានមកជួបគ្នានៅកន្លែងឆោភ្លៀងហើយបងគាត់ក៏សុំមើលប្លង់អីអញ្ចឹងហើយលួចសរសើរបងអីផងការសាកល្បងមួយឲ្យខ្ញុំចំណេញបានពីរឃើញអត់ខ្ញុំមានសិស្សប្អូនម្នាក់ទៀតហើយអត់និយាយលេងហ្នឹងហើយនឹងខ្យល់ខ្លាំងមែនបោកបាក់លំបែកធូបការអលុំអីអស់តែថារុក្ខជាតិទាំងអស់ហ្នឹងមានបញ្ហាអីទៅ no way គ្រាន់តែដួលទៅតាមខ្យល់ពេលបានប្លង់ចាំមកខ្ញុំក៏ចាប់ផ្ដើមធ្វើដំបូលមុនគេដោយសារវាចំណាយពេលយូរខ្ញុំនៅតែធ្វើវាពីអលុយមីញ៉ុមតែដោយសារវាស៊ូពុតប៉ែនរឿងទៅតាមអីដែលយើងចង់បានអីអញ្ចឹងណាប៉ុន្តែលើកហ្នឹងគឺខ្ញុំស្មាច់បន្ថែមឲ្យបានប៉ុន្តែពេលដែលយើងបៀកដីអត់ហ្នឹងទៅវារៀងប្រេះវាអត់សូវចូលដោយសារវាអត់ឈាបទឹកប៉ុន្តែបើសួរថាស្មាច់ជាមួយនឹងអត់ស្មាច់មួយណាល្អជាងស្មាច់គឺវាល្អជាងខ្ញុំអត់ដឹងថាហៅស្មាច់ហ្នឹងត្រូវអត់ទេប៉ុន្តែវិធីហ្នឹងគឺយើងយកកៅ ATM ហ្នឹងយកទៅលាយជាមួយទឹកហើយយកមកលាយជាមួយនឹងក្រាស់ជូតខ្ញុំអត់មានក្រាស់កសែតអញ្ចឹងទៅក៏ប្រើក្រាស់ជូតមាត់ជំនួសវិញប៉ុន្តែក្រាស់កសែតហ្នឹងវារឹងជាងហើយក្រាស់ជាងក្រាស់ជូតមាត់ប៉ុន្តែវាទន់ជាងក្រាស់រ៉ាំយើងធម្មតា180ក្រាមវិធីនៅក្នុងការស្មាច់ហ្នឹងខ្ញុំចេះនៅពេលដែលខ្ញុំស្មាច់ចិត្តមកដកទាំង5នៅសាលារចនាតាពេលគេធ្វើបោះស្បុកប្រហែលជាស្រីច្បងគាត់ចង់បានពណ៌រៀងស្រៀងមែនតែនដឹងឬក៏ដោយសារតែខ្ញុំធ្វើវាអត់សូវស្មូតអញ្ចឹងទៅបាទខ្ញុំត្រូវថែមសបកឡើងពីលើដបូលហ្នឹងមកតង់ទៀតវីដេអូចុងក្រោយហ្នឹងគឺវារៀងមកមីខ្ញុំពេលអញ្ចឹងទៅខ្ញុំបានថតតាមផ្លែអត់ពីដបូលទៅវាមួយឡែកយើងកាត់ប្លង់បាតជាមួយនឹងកាត់អញ្ចឹងអីអញ្ចឹងទៅប៉ុន្តែបញ្ហាមួយបានមកដល់ហើយដោយសារចិត្តដងហើយប៉ុន្តែខ្ញុំបែរជាធ្វើខុសខ្ញុំមានចម្ងល់ថាចូលប្លង់ 3D ដែលសិស្សច្បងឲ្យមកដូចជារៀងសមសួនស្អាតតែដល់ពេលខ្ញុំធ្វើមកក៏វែងឡើងឡាយអញ្ចឹងដល់មានណាទៅដឹងថាខុសកពស់អញ្ចឹងដល់ពេលហើយខ្ញុំក៏កាត់ថ្មីមួយទៀតទៅដោយសារតែប្លង់បាតជាមួយនឹងអញ្ចឹងហ្នឹងយើងធ្លាប់កាត់វាម្ដងហើយអញ្ចឹងទៅវាអត់យូរប៉ុន្តែបើសិនជាខ្ញុំអត់ខុសលើកហ្នឹងទេខ្ញុំនៅតែអត់ដឹងអញ្ចឹងថាចោលស្ពតអាកម្រាស់1មីលីម៉ែត្រហ្នឹងយើងអាចពុតមួយចំហៀងបានតែមួយចំហៀងទៀតពុតអត់បានខ្ញុំធ្លាប់លើកគេនិយាយឲ្យគ្រូក៏ប្រាប់ដែរប៉ុន្តែខ្ញុំពុតអត់ដែរបានប៉ុន្តែលើកហ្នឹងខ្ញុំពុតបានហើយវាឡើងស្រួលតែខ្ញុំដឹងល្បិចមួយទៀតហើយបើសិនជារបស់យើងត្រូវគ្នាឬក៏ប្រហាក់ប្រហែលគ្នាដល់ពេលដាក់ចិត្តគ្នាទៅគឺវាដូចស្រៀងគ្នាអញ្ចឹងវាអត់ខុសគ្នាច្រើននេះឃើញអត់នៅពេលដែលយើងធ្វើត្រូវស្កាទៅគឺវាសមសួនតាមរូប 3D ដែលសិស្សច្បងគាត់ផ្ញើមកឲ្យវាអត់ឆ្កងកន្លែងណាទេបើសិនជាយើងមានអារម្មណ៍ថាងុយគេងនៅពេលដែលយើងធ្វើកិច្ចការយើងចាក់ចម្រៀងឬ PSN ក៏បានដែរហើយយើងរាំទៅវានឹងបាត់ងុយគេងហើយបើទោះបីជាមកអាមួយនេះងាយស្រួលនៅក្នុងការកាត់ក៏ដោយក៏ប៉ុន្តែវានៅតែអាចផ្ដល់ជាកំហុសបានដែរដូចជាវាខុសមុនដបូលឬក៏ខុសទីតាំងដែលដបូលនឹងនៅអីចឹងណាប៉ុន្តែអត់អីអានឹងយើងអាចដោះស្រាយវាបានគ្រាន់តែបកវាឲ្យបិទវាសាមីពេលដែលខ្ញុំធ្វើដំណើរជាមួយនឹងការធ្វើមកអាប់ហ្នឹងមិនមែនតែខ្ញុំម្នាក់ឯងទេគឺមានអូនពី3នាក់ទៀតគឺគាត់មកជួយលេងដែរចឹងអីដែលខ្ញុំគិតណាមកប្រកាសថាត្រូវហ្មងឯងដូចជាពេលនេះអញ្ចឹងខ្ញុំយកឈើចកាក់យកមកកាត់វាហើយទៅដាក់ប៉ុន្តែជាក់ស្ដែងទៅវាចំណាយពេលយូរហើយវាខុសទៀតដោយសារពេលយើងកាត់ហ្នឹងវារៀងលំអៀងចឹងទៅត្រូវឲ្យប្រកាន់ដៃហ្នឹងចង់ខ្ពស់ជាងទ្វារទៀតខ្ញុំដកអាតូចហ្នឹងចោលហើយខ្ញុំជំនួសមកដោយសារខ្ញុំធ្វើនៅផ្ទះដល់ពេលចឹងទៅខ្ញុំក៏លេចឃើញអាខ្សែនេះវារៀងទំនើបដែរចឹងទៅខ្ញុំក៏ប្រើហ្មងទៅពេលចឹងគេប្រើនៅលើរបស់អីដែលវាធ្ងន់ណាស់ហើយគេដាក់ខ្សែនឹងទៅដើម្បីឲ្យងាយស្រួលកាន់ដល់ពេលដាក់ទៅខ្ញុំយកថាវារៀងសមសួនដែរអញ្ចឹងអាចយកបានអត់អីដល់ពេលចុងក្រោយទៅគឺពួកយើងដាក់ដបូលនៅពីលើវាប៉ុន្តែដឹងស្រាប់ហើយថាវាតែងតែមានចំណុចខ្វះខាតអីចឹងយើងកំភៃហើយបញ្ញាបោះបង់វាយើងគ្រាន់តែព្យាយាមធ្វើវាឲ្យអស់ពីសមត្ថភាពមកនេះក៏ជាមកអាប់3នៅលើដីតែមួយវាអត់ប្របាក់ពេកទេប៉ុន្តែគ្រាន់តែត្រូវការឲ្យយើងអង្កេតទៅលើវាចង់លឿនតើធ្វើការងារជាក្រុមអ្នកខ្លះគូអ្នកខ្លះកាត់អ្នកខ្លះបិទហើយអ្នកខ្លះចាក់កាវអីដូចហ្នឹងចឹងខ្ញុំទ្រាំតែចូលមកដល់មកអាប់មួយហ្នឹងគេឲ្យបិទដបូលយកមកហើយខ្ញុំថតវីដេអូទៀតប៉ុន្តែអត់មើលឃើញថាវាខុសទេដបូលបកៅថ្មីហ្នឹងមិនចេះទៅរកនឹកឃើញណាប៉ុន្តែអ្នកគ្នាទាយមើលថាតើវាខុសខ្ញុំចូលមកដល់មកអាប់មួយនេះអង្គុយគាំងមកស្ទុះបបល់ចាប់បបល់ឡើងអត់ដឹងថាត្រូវធ្វើបែបណាទេប៉ុន្តែដល់ពេលយើងសាកហ៊ានធ្វើទៅធ្វើចេញមែនតែប៉ុន្តែវាអត់ដូច 100% ខ្ញុំបានប្រើ plug in នៅក្នុង SketchUp ដើម្បីពលាដបូលដែរប៉ុន្តែប្រើវាអត់កើតវាគាំងអញ្ចឹងទៅក៏ខ្ជិលប្រយបថយតែគ្នាត្រូវក៏សម្គាល់ថាអញ្ចឹងហ្នឹងវាមានកន្លែងកោងហើយស្រាប់ហើយអញ្ចឹងទៅយើងគ្រាន់តែយកกระดาษហ្នឹងទៅបិទពីលើវាហើយយើងគ្រាន់តែពុតពេនទៅតាមរាងហ្នឹងមកវាចេញដូចអីដែលយើងបានព្រៀងទុកហើយខ្ញុំថាប្រើกระดาษ250ក្រាមទៅដើម្បីចាក់កាវកុំឲ្យវាឃើញស្នាមអញ្ចឹងណាប៉ុន្តែវានៅតែមានអញ្ចឹងដល់ពេលបិទបានដល់នេះហើយក៏មានអារម្មណ៍ថារៀងស្វាងងុយដេកតែដោយសារយើងធ្វើទៅវាត្រូវដូចអីដែលយើងបានព្រៀងទុកប៉ុន្តែដល់ពេលធ្វើហើយហ្នឹងគឺវាអត់សូវលះហើយអ្នកគ្នាមានអារម្មណ៍ថាដូចនំហ្មងមកអាប់មួយនេះជាមួយនឹងមកអាប់ពីវីដេអូមុនដែលខ្ញុំបានបង្ហោះធ្វើឲ្យខ្ញុំភ័យខ្លាំងជាងគេមកតាមពីកើតមករហូតដល់ងើបពីដេកខលទូរស័ព្ទទៅម្ដាយម៉ែជួយជូនពរកូនតិចមកកុំឲ្យកូនភ័យខ្លាំងពេកសឹងតែគាំងបេះដូងហ្នឹងយ៉ាងតែការពេលល្ងាចស្រាប់ច្បងគាត់ក៏ប្រាប់ដែរថាធ្វើបានប៉ុណ្ណាក៏ដាក់ប៉ុណ្ណឹងទៅអត់អីទេតែបើសួរវិញថាចេះមិនក៏ភ័យអញ្ចឹងវាមិនដែរភ័យមិនទេខ្ញុំអត់ដឹងថាខ្ញុំហេតុអីបានភ័យអញ្ចឹងដែរនឹងដឹងតែត្រឹមថាវាភ័យ